ខ្ញុំតែងជ្រើសរើសអ្នកដែលចេះ5ធ្វើបាន10មិនមែនអ្នកចេះ10ធ្វើបានតែ5នោះទេអ្នកពិតជាឆ្ងល់ហើយថាហេតុអ្វីខ្ញុំមិនសូវយកអ្នកចេះ10មកធ្វើការព្រោះអ្នកចេះ10មានចរិតគឺក្អេងក្អាងអំនួតមិនសូវចេះបត់បែននេះបើតាមបទវិសោធន៍កន្លងមកភិកច្រើនគាត់វោហាគាត់ចេះទ្រឹស្ដីតែគាត់មិនចេះដាក់ខ្លួនដោយអាងថាគាត់ចេះច្រើនដូច្នេះគាត់មិនសូវមានការសហការធ្វើការងារនោះទេហើយគាត់ច្រើនមានចរិតជាអ្នកគ្រប់គ្រងជាងសហការឬគ្មានចរិតធ្វើការជាលក្ខណៈក្រុមហ៊ុនឡើយក្នុងន័យនេះអ្វីដែលខ្ញុំមើលសំខាន់ដំបូងនោះគឺអាកប្បកិរិយាអិរិយាបថមារយាទពាក្យសម្ដីចរិតភាពថ្លៃថ្នូរដូចខ្ញុំបាននិយាយខាងលើហើយថាកុំគិតតែពីសញ្ញាបត្រគឺខ្ញុំមិនផ្ដោតទៅលើតម្លៃនៃសញ្ញាសញ្ញាបត្រជាសំខាន់ប៉ុន្មានទេតែអ្វីដែលខ្ញុំផ្ដោតនោះគឺគុណភាពចំណេះដឹងនិងសមត្ថភាពការងារចាំបាច់ណាស់ដែលយើងក៏បីយកអ្នកចេះ5ឲ្យធ្វើបាន10បុគ្គលិកខ្លះរៀនត្រឹមបញ្ញាបត្រទេប៉ុន្តែគាត់ខំទាំងយប់ទាំងថ្ងៃគាត់ស្រាវជ្រាវគាត់ខំអានគាត់ហាត់រៀនធ្វើការគាត់ចេះមើលថែក្រុមហ៊ុនយកចិត្តទុកដាក់របស់របរកុំឲ្យបាត់ស្រឡាញ់ក្រុមហ៊ុនដូចជាផ្ទះរបស់គាត់ស្មោះត្រង់ចំពោះការងារមានចរិតអរិយាបថថ្លៃថ្នូរចេះបត់បែនហើយយល់ពីនយោបាយការងារច្បាស់លាស់ទាំងនេះជាន័យដែលខ្ញុំថាគាត់ចេះតែ5ទេតែអាចធ្វើបាន10ឲ្យយើងបានគឺអាចបំពេញការងារបានស្មើតឬល្អជាងអ្នកដែលមានសញ្ញាបត្រឬបណ្ឌិតឬបណ្ឌិតខ្លះទៅទៀតតាមការសង្កេតរបស់ខ្ញុំក្រុមហ៊ុននៅស្រុកយើងភាគច្រើនសម្បូរអ្នកចេះ10ធ្វើបានតែ5ផ្ទុយទៅវិញក្រុមហ៊ុននៅស្រុកគេអ្នកចេះ10ធ្វើបាន15ឯណោះកត្តានេះហើយទើបក្រុមហ៊ុនជោគជ័យនិងមាននិរន្តរភាពចំតចំនួនបានដើម្បីក្លាយជាធុរជនជោគជ័យយើងត្រូវយល់ពីសិល្បៈនៃការជ្រើសរើសបុគ្គលិកទៅក្រុមហ៊ុនយើងសម្បូរដោយមនុស្សឆ្លាតវៃនិងយល់ពីចិត្តសាស្ត្រការងារចំពោះខ្ញុំពិចារណាខ្ញុំជ្រើសរើសអ្នកដែលទន់ភ្លន់រួសរាយរាក់ទាក់ចេះទំនាក់ទំនងនិងស្មោះត្រង់ចំពោះការងារហើយខ្ញុំក៏ផ្តល់ឱកាសឲ្យគេបញ្ចេញសមត្ថភាពផ្តល់ការបណ្តុះបណ្តាលនិងបញ្ជូនគាត់ឲ្យទៅចូលរួមកម្មវិធីគ្រប់ប្រភេទដើម្បីឲ្យគាត់យល់ពីបរិយាកាសការងារសូមចាំថាការងារជាអ្នកបង្រៀនយើងនេះជាបទពិសោធន៍ជោគជ័យរបស់ខ្ញុំដែលខ្ញុំបានអនុវត្តកន្លងមក